âm vô ơi mẹ đai nữa mình nhắc mang ra sờ dương sờแบบนี้miền triệtพลังให้บางคนcanhไปไล่ใส่ปากเกียยังมันซ้ำmiền triệtแต่ยังดักแบบนี้อัดโดยสักชุมแขมให้ไทยเป็นใต้เป็นสลอหมดเมียต้อยคือmiền triệtพลังงานดอกอะไรchàoបងប្អូនទាំងអស់គ្នាថ្ងៃនេះបងអូនប្រុសខ្ញុំឲ្យកាមេរ៉ាមែនចុះលើកពីងចង់មកដាក់ក្តារហោរានេះចាដោយសារគាត់ឃើញអាក្តារហោរានេះស្អាតណាអញ្ចឹងយើងយកមកដាក់ពីងឲ្យលើកយកមកក្នុងផ្ទះចាំពេលគាស់ជាក់ស្ដែងខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាក្តារហោរានេះចាស់ពីដើមគាត់និយាយថាជាក្តារដែលយើងដាក់ការពារមុខផ្ទះឬក្រោយផ្ទះដើម្បីកុំឲ្យមានគេធ្វើមានអីត្រូវអញ្ចឹងណាជំនឿតាមចាស់ពីដើមអញ្ចឹងណាបងប្អូនហើយក៏វាជារុក្ខជាតិមួយដែលវាស្អាតផងដែរស្លឹកវាធំធំយើងយកមកតាំងក្នុងផ្ទះក៏ស្អាតដែរតែដោយសារវាបាំងដើមនេះបងប្អូនចាចាំមើលខ្ញុំកាប់អាហ្នឹងចាញ់ឥឡូវចាំមើលយើងរៀបចំថ្ងៃហ្នឹងយើងថតយើងអីទៅវាមានបាត់ឈើឥឡូវនេះយើងលើកពីងមកសិនបន្ទាប់មកបានយើងកោះក្តារហ្នឹងក្នុងវីដេអូនេះសកម្មភាពអត់សូវមានខ្ញុំទេបងប្អូនដោយសារខ្ញុំអ្នកថតឲ្យការងារនេះទុកឲ្យប្រុសនេះបងប្អូនក្តារហោរាហ្នឹងដែលខ្ញុំនិយាយហ្នឹងណាកោះមកសាកល្បងសិនណាដឹងរស់ដឹងអត់ទឹកដល់អីវាតាមកោះមកមួយគ្នាកូនយកកូនវាដាក់ចំហៀងផ្ទះបានហើយចាទុកស្លឹកឲ្យស្អាតវ៉ាវធំស្អាតខ្ញុំអត់ដឹងថានៅតំបន់បងប្អូនទាំងអស់គ្នាឬក៏បងប្អូនខ្លះគាត់ដឹងស្គាល់នឹងអត់ទេក្តារហោរានេះហើយអត់ដឹងថាមានជំនឿផ្សេងគ្នាអញ្ចឹងណាហើយក្តារហោរានេះខ្ញុំសុំពីផ្ទះយាយម្នាក់ដែលគាត់ដាំគុំបាយគុំច្រើនមែនតែនសតកូនខ្ញុំយកមកដាំមកកូនដើមឥឡូវនេះវាពេលខ្ញុំធ្វើផ្ទះទៅវាដុះកូនហៀទៅលបងខាងក្រៅឥឡូវយើងលើកពីងមកមុនពីងធ្ងន់ដកពីនោះចេញដាក់មួយមកបបបន្ទាប់ពីកាមេរ៉ាមែនខ្ញុំហើយបងអូនប្រុសខ្ញុំគាត់យកផើងដាំដើមក្តារហោរាឥឡូវនេះមកមើលតាពាំងយើងចេញច្រើនមែនតើបងប្អូនប៉ុន្តែដោយសារដីយើងខាងនេះអត់ទាន់ធ្វើលបងវាលបាក់វាហូរដីទៅហើយមើលតាពាំងដុះចេញមកធំខាងនេះបងប្អូននេះចាអញ្ចឹងយើងត្រូវកប់ដីវាថែមណាកប់ដីទៅតាពាំងចេញមកវាថ្លោះល្អចាហើយខាងនេះនេះបងប្អូនធំណាខាងក្រៅណា1 គីឡូជាងអីណោះហើយចេញតាពាំងមកច្រើនពកតែលើកប់ដីអស់ហើយវាចេញមកថ្លោះល្អនេះក៏ចេញដែរនេះបងប្អូននេះចាហើយគាត់កាប់ដីមកកប់នឹងគល់តាពាំងយើងបែបនេះពេលតាពាំងយើងចេញមកថ្លោះល្អដូចខ្ញុំប្រាប់ចឹងណាដោយសារនៅខាងនេះខ្ញុំអត់ទាន់បានធ្វើលបងទេបងប្អូនធ្វើលបងអស់ច្រើនអញ្ចឹងខ្ញុំទុកចោលសិនទៅតាមលទ្ធភាពហើយខែនេះជាខែវស្សានិយាយពីអាកាសធាតុធម្មជាតិគឺស្រស់ស្រាយស្រស់ស្អាតមែនតើកលេចភ្នែកទៅគឺត្រជាក់ភ្នែកខៀវស្ងាត់ហ្មងណានៅស្រែជាប់ខ្ញុំនេះគឺសត្វតកូនសុតហើយស្រែខាងមុខនេះគឺកញ្ឆែតសុតចានិយាយទៅគឺធម្មជាតិអត់មានលូអត់មានប្រគុណណាប្រហូរចូលអីទេណាបងប្អូននៅតំបន់ខ្ញុំនេះគឺគេស្អាតតាមផ្ទះហ្មងបន្ទាប់ពីរៀបចំផ្ទះមកព្រឹកជាមួយបងអូនប្រុសនិងកាមេរ៉ាមែនថ្ងៃនេះគឺចង់ញ៉ាំសាឡប្រហើរបន្លែធម្មជាតិហើយសាឡប្រហើរយើងពិសេសថ្ងៃនេះគឺចង់ដាក់សាច់បង្គាបងប្អូនមុននឹងនេះខ្ញុំទៅទិញបង្គាគឺខ្ញុំចង់មកបេះស្លឹកបាសត្រួយបាសនេះនៅផ្ទះខ្ញុំសិនអូខ្ចីល្អហ្មងណាតែសម្ោតខ្ញុំបោចមកសិនចាំបេះតាមក្រោយបងប្អូនខ្ញុំយកតែត្រួយឯងឃើញខ្ចីល្អពេកអូខ្ចីល្អសិតតែត្រួយបោចមកឲ្យខ្ចីល្អមែនតើបោចតាមម្ដាយបាន
ឡើងលើទងមកបានបេះដើមវ៉ាវត្រួយល្អដល់ហើយបងប្អូនហើយលោបលុនហ្នឹងណាស្លោអស់អត់ចាចាស្លោមួយឆ្នាំងមកខ្ញុំបេះតែត្រួយដោយសារខែនឹងខែវាកន្លែងហ្នឹងបាំងភ្លើងសូឡាទៀតវ៉ាវកាលពីមុនបេះតែត្រួយវាមកបោះត្រួយនឹងឆុងមីឆ្ងាញ់ណាស់យ៉ាប៉ណ្ណឹងគ្រាន់ហើយបងប្អូនច្រើនហើយនេះស្លោអត់អស់ទេខ្ញុំបេះតែខ្ចីទេដើមឈើធម្មជាតិបន្លែអីគឺលាស់ល្អមែនតើគិតទៅក្បួនបេះបន្លែខ្ញុំឡើងដើមឈើអត់ចោលហ្មងនេះបងប្អូនចាបន្តមកទៀតខ្ញុំដើរផ្សំបន្លែបន្តិចតួចទៀតហើយខ្ញុំទៅផ្សារទិញសាច់ហើយនឹងបង្គាយកមកធ្វើម្ហូបចាសួស្តីបងប្អូនទាំងអស់គ្នាបន្ទាប់ពីនេះខ្ញុំបង្ហាញសកម្មភាពពេលព្រឹកមិញគឺយើងរៀបចំគាស់ដើមក្តាតដែលអ្នកនៅក្រោយនេះខ្ញុំអ្នកបងប្អូនធំមែនតែនចាហើយយើងយកមកដាក់នៅលើរៀនយើងអង្គុយលេងនេះនៅខាងក្រៅគឺធំខ្លាំងមែនតែនហើយស្អាតណាបងប្អូនពេលដែលយើងរៀបចំបែបនេះថ្ងៃនេះខ្ញុំមានមុខម្ហូបថ្មីមួយគឺសម្លប្រហើរបង្គាចាហើយគ្រឿងផ្សំយើងគឺមានដូចជាប្រហុកបង្គាបន្លែវិញគឺយើងមានផ្សិតមានស្នៀតពោតមានទំពាំងមានល្ពៅមានស្អំនិងមានត្រាវហើយខាងនេះក៏ខ្ញុំមានស្លឹកបន្លែខៀវខ្លះផងដែរបេះនៅផ្ទះខ្លួនឯងហើយក្រៅពីនោះគឺខ្ញុំមានខ្ទឹមសខ្ទឹមក្រហមនេះគឺខ្ញុំបុកទុកយកទៅដាក់នៅក្នុងទឹកស្លយើងឥឡូវនេះចូលរួមមើលវិធីនាងខ្ញុំធ្វើទាំងអស់គ្នាមុនដំបូងខ្ញុំត្រូវហាន់ខ្ទឹមសខ្ទឹមក្រហមឲ្យវាល្អិតល្មមខ្ញុំយកទៅបុកអូខេខ្ទឹមសខ្ទឹមក្រហមនេះគឺយើងបុកវាឲ្យម៉ត់ល្មមទុកយកទៅដាក់នៅក្នុងស្លយើងបន្តមកទៀតគឺខ្ញុំត្រូវហាន់ត្រពាំងយើងត្រពាំងនេះបើយើងបានអាក្តាប់ត្រពាំងហាវទូចយ៉ាស្លោឆ្ងាញ់ណាបងប្អូនតែយើងអត់បានអញ្ចឹងខ្ញុំកាត់ត្រពាំងដើមខ្លួនឯងហ្នឹងយកមកធ្វើម្ហូបញ៉ាំហើយត្រពាំងទូចនេះគឺខ្ញុំដំបែបនេះត្រពាំងធំពេលខ្ញុំចិត្តល្អិតហើយក៏ខ្ញុំដំបែបហ្នឹងដែរចាយើងចិត្តត្រពាំងមុនគេបែបនេះគឺយើងឆាប់បានយកទៅស្ងោរវាមកទឹកសិនមុនយើងយកមកស្លដោយសារត្រពាំងវាអាចនឹងរឹងជាងបន្លែផ្សេងតែត្រពាំងនេះវាអត់ហាងខ្លាំងនេះបងប្អូនតិចតួចបំផុតត្រពាំងផ្អែមដែលខ្ញុំធ្លាប់បង្ហាញបងប្អូនទាំងអស់គ្នាហ្នឹងអញ្ចឹងខ្ញុំហាន់ហើយខ្ញុំយកវាទៅដាក់ស្ងោរភ្លាមអូអាងឹតឆឹងហើយនោះចង់មកហើយនោះមិនចង់ភ្លៀងហើយបងប្អូនអូយត្រជាក់ស្រស់ស្រាយមែនតើសម្រាប់ទំពាំងគឺខ្ញុំដំបែបនេះឲ្យវាទូចបែបហ្នឹងមុខម្ហូបមួយមុខនេះអត់ទំពាំងគឺក៏អត់ឆ្ងាញ់ដែរឥឡូវនេះខ្ញុំចាប់ផ្ដើមយកទំពាំងទៅស្ងោរមុនគេស្ងោរតាមអំពុះគឺយើងអាចយកមកស្លបានហើយបងប្អូនបន្តមកទៀតគឺខ្ញុំចាប់ផ្ដើមចិតផ្សិតនេះគឺខ្ញុំដាក់ទាំងមូលបែបនេះពេលយើងញ៉ាំទៅច្រប់ឆ្ងាញ់បើធំខ្លាំងយើងពុះជា2ប៉ុន្តែនេះវាអត់សូវធំដែរបងប្អូនចិត្តកន្លែងខ្មៅនឹងចាញ់មកបង្គាហើយនឹងស្អំពេលដែលយើងដាក់ស្អំច្រើនវាឆ្ងាញ់ណាបន្លែយើងហើយវាគួបផ្សំជាមួយនឹងបន្លែផ្អែមបន្តិចទៀតដូចជាល្ពៅត្រាវស្នៀតពោតត្រូវគ្នាខ្លាំងមែនតើសម្រាប់ល្ពៅវិញគឺខ្ញុំពុះវាជ្រៀកដុំរៀបចំមកហើយខ្ញុំយកទៅលាងសរុបមកសបកនេះខ្ញុំចិតវាចេញខ្លះសម្បកវារៀងរឹងតិចគាស់វាដុំល្មមតាមចំណង់ចំណូលចិត្តបងប្អូនទាំងអស់គ្នាសម្រាប់ស្នៀតពោតវិញគឺខ្ញុំកាត់ជា2ចំណិតសសក់បែបនេះឥឡូវនេះដល់វគ្គខ្ញុំបេះស្អំរៀងច្រើនជាងគេបន្តិចដោយសារស្អំជាបន្លែខៀវមុខម្ហូបហ្នឹងពិសេសគឺស្អំដូចខ្ញុំប្រាប់បងប្អូនពីដើមវីដេអូអញ្ចឹងត្រាវខ្ញុំចិតចុងក្រោយគេវារៀងលមាស់ដៃតិចត្រាវ
ឥឡូវនេះទំពាំងខ្ញុំបានទុនល្មមហើយខ្ញុំចាប់ផ្ដើមស្រង់ចេញនេះបងប្អូនទំពាំងយើងបានរួចរាល់ហើយខ្ញុំដាក់ទឹកស្លស្ងោរតាមធម្មតាបង្គានេះគឺគេយកមកស្លហ្នឹងគេកាត់ក្បាលវាចេញតែខ្ញុំចូលចិត្តបញ្ជក់ក្បាលវាអញ្ចឹងគឺខ្ញុំអត់យកចេញទេបងប្អូនខ្ញុំកាត់តែថ្មងវាហើយនឹងដៃវាចេញឲ្យស្អាតខ្ញុំដាក់ស្លទាំងក្បាលយ៉ាងហ្មងបន្ទាប់មកទៀតបង្គាយើងគឺខ្ញុំពុះខ្នងវាបែបនេះយើងឃើញតំណងខ្នងវាដែលមានអាចហ្នឹងចាំយើងយកចេញណាបងប្អូនចាខ្ញុំធ្វើគ្រប់បង្គាបែបហ្នឹងទាំងអស់នេះតំណងខ្នងវាហ្នឹងបើនេះអាចវាអញ្ចឹងយើងត្រូវយកហូតវាចេញចាបន្ទាប់ពីខ្ញុំធ្វើយ៉ាងអស់គ្រប់ហើយបាទខ្ញុំចាប់ផ្ដើមយកវាទៅលាងសម្អាតសរុបជាមួយបន្លែយើងហ្មងឥឡូវនេះខ្ញុំចាប់ផ្ដើមលាងបន្លែគឺខ្ញុំលាងមួយផ្នែកមកសិនព្រោះយើងដាក់មុនក្រោយគ្នាបងប្អូនយើងអាចដាក់ទៅចូលគ្នាទាំងអស់ហ្មងនេះហើយបន្លែយើងនេះវាក៏មិនសូវប្រឡាក់បានដែរប៉ុន្តែយើងត្រូវលាងសម្អាតវាអញ្ចឹងទៅអូខេបងប្អូនទាំងអស់គ្នានេះគឺបន្លែយើងហើយនឹងសាច់បានរៀបចំរួចរាល់ហើយចាហើយទឹកយើងបានពុះខ្ញុំនឹងរៀបចំស្លជូនបងប្អូនទស្សនាតែម្ដងទឹកយើងបានពុះហើយខ្ញុំដាក់គ្រឿងដែលខ្ញុំបានបុកអំបាញ់មិញចូលបន្ទាប់មកទៀតគឺខ្ញុំជ្រុំប្រហុកចូលខ្ញុំឃើញតំបន់ខ្លះមានគេដាក់កាពិចាបងប្អូនខ្លះគាត់អត់ប្រើប្រហុកគេប្រើកាពិវាឈ្ងុយមួយយ៉ាងម្នាក់បងប្អូនហើយបងប្អូនខ្លះគាត់អត់ប្រើស្លឹកស្អំទេគាត់ប្រើនាងលាក់ហ្នឹងស្តៀងជីនាងវងយើងដែរគ្រាន់ក្លិនវាខុសគ្នាបន្តិចហើយនេះប្រហុកត្រីកាភ្លៀងប្រហុកហ្នឹងគឺឆ្អឹងច្រើនណាបងប្អូនអញ្ចឹងខ្ញុំត្រូវជ្រុំវាបន្តិចមុនដំបូងគេគឺខ្ញុំត្រូវដាក់បន្លែរឹងចូលខ្ញុំដាក់កធុនចូលគ្នាអញ្ចឹងយើងរៀងពិបាកតម្លាក់វាចូលបន្តិចបងប្អូនចាបន្លែរឹងយើងនេះគឺខ្ញុំដាក់ពីមុខមុនមានល្ពៅហើយនឹងត្រាវបន្ទាប់មកទៀតគឺខ្ញុំដាក់ទំពាំងដែលយើងស្ងោរបាញ់មិញចូលហើយខ្ញុំគ្របទុកមកពុះសិនគឺខ្ញុំថែមបន្លែហើយនឹងថែមគ្រឿងនេះបងប្អូនមើលល្ពៅហើយនឹងត្រាវខ្ញុំបានប្រេះអញ្ចឹងមានន័យថាវាបានផុសល្មមហើយណាអញ្ចឹងខ្ញុំចាប់ដើមដាក់ស្នៀតពោតហើយនឹងផ្សិតយើងចូលខ្ញុំដាក់មកអំពុះទៀតគឺខ្ញុំចាប់ដើមដាក់បន្លែខៀវចូលមុននឹងខ្ញុំគ្របគឺខ្ញុំដាក់គ្រឿងឲ្យហើយខ្ញុំដាក់ស្ករបន្តិចអំបិលបន្តិចនិងប៊ីចេងបន្តិចអំបិលខ្ញុំអត់ដាក់ច្រើនទេដោយសារយើងប្រហុកប្រាយហើយយើងចាំភ្លក់ជាក់ស្ដែងថតខ្ញុំដាក់សាច់បង្គាចូលវ៉ាវសម្លយើងនេះមួយឆ្នាំងពេញបឹបបងប្អូនណាចាបង្គាយើងគ្រាន់តែមកពុះគឺវាឆ្អិនហើយជាចុងក្រោយគឺខ្ញុំត្រូវដាក់បន្លែខៀវជាចុងក្រោយខ្ញុំដាក់បន្លែខៀវចូលគ្រាន់តែថាដាក់ហើយគឺតំណងហ្មងណាបងប្អូនចង់ញ៉ាំភ្លាម
ចាអូវ៉ាវចំណងឯងបងប្អូនហើយវាពុះអាំងលើកចេញវ៉ាវអូខេបងប្អូនទាំងអស់គ្នាឥឡូវនេះសម្លប្រហើរបង្គានេះខ្ញុំបានឆ្អិនរួចរាល់ហើយចូលរួមញ៉ាំជាមួយនឹងខ្ញុំទាំងអស់គ្នាមុនដំបូងគេគឺខ្ញុំញែកម្ទេសឲ្យបងប្អូនចូលចិត្តខ្លាំងណាស់ស្លបន្លែច្រើនហើយមានម្ទេសហិលទឹកត្រីថែមបន្តិចទៀតមកគឺឆ្ងាញ់ខ្លាំងឆ្លក់ម្ទេសញ៉ាំល្ពៅមកគឺផ្អែមរសជាតិវាឡមហើយឈ្ងុយស្អំឈ្ងុយប្រហុកបន្តិចឈ្ងុយជាមួយនឹងតាពាំងចាមកចូលគ្នាគឺតំណងហើយឆ្ងាញ់មែនតើហ្មងបងប្អូនញ៉ាំស្លក្តៅក្តៅចំពេលមេឃកំពុងភ្លៀងឆ្ងាញ់ខ្លាំងនិយាយពីល្ពៅវិញគឺផ្អែមខ្លាំងផ្អែមឆ្ងាញ់ឡើងស្អិតហ្មងល្ពៅសាច់បង្គាយើងស្រស់ល្អមេតែចាក់ញ៉ាំស្លក្តៅយ៉ាត្រូវហ្មងបងប្អូនគ្រាន់តែថាចាប់ផ្ដើមញ៉ាំភ្លៀងមករាវស្អំយកឲ្យមេដៃហ្នឹងមិននឹកស្មានថាស្លយើងស្លបែបនេះមានជាតិខ្លាំងណាស់បងប្អូនចេញពីបន្លែសាច់ពគាយើងមិនសមមានជាតិទេយើងដាក់បែបនេះអត់ដូចសាច់ជ្រូកច្រាមហើយត្រីទេប៉ុន្តែពេលស្លជាមួយគ្នាទៅគឺមានជាតិខ្លាំងឆ្ងាញ់អរគុណបងប្អូនទាំងអស់គ្នាដែលបានតាមដានវីដេអូនេះខ្ញុំតាំងពីដើមដល់ចប់ចា៎បាយបាយ